ពេលនេះម៉ោងនេះមេធិមទឹកដូងពីអ្នកអាខ្លាសូមបញ្ចេញស្នាដៃទៀតហើយពេលនេះគឺនៅមុខមហូបបាទពុកម៉ែបងប្អូនចង់ដឹងទេបាទបងប្អូនគឺហប់កន្ធាយបាទជាមួយនឹងកន្ទឹមបាទខ្ទឹមសផ្សិតបាទនិងផ្កាចេកមីសួរបាទបងប្អូនរួមមិត្តបាទបងប្អូនឥឡូវឃើញថាឆ្អិនហើយក្បាលវីដេអូដំបូងឃើញឆ្អិនហើយឥឡូវពុកម៉ែបងប្អូនលោកតាលោកយាយបាទទៅទស្សនាបាទការផ្សំគ្រឿងអបកន្ធាយជាមួយខ្ទឹមសមីសួរដោយទឹកដៃរបស់អាខ្លាបាទពីអ្នកមេធិមទឹកដូងអត់បានធ្វើអីទេកាន់តែកាមេរ៉ាទេបាទឥឡូវនេះអាខ្លាចាប់ផ្ដើមយកកន្ធាយទៅលាងទឹកបាទបោចរោមអីកន្ធាយណាមានរោមបាទដកស្នោកបាទដើម្បីយកសាច់បាទដាក់នឹងឆ្នាំងដើម្បីរៀបចំលាយគ្រឿងបាទកំពុងតែពុះកាត់ហើយអាខ្លាកំពុងតែវះកាត់ហើយថ្ងៃនេះអាខ្លាថាសុំបញ្ចេញស្នាដៃម្ដងបាទបងប្អូនចាំភ្លក់បាទទឹកដៃរបស់អាខ្លាបាទមិនចាញ់ទេបាទមិនចាញ់បងបងចុងភៅការចុងភៅប៉ុនទេបាទបងប្អូននេះអួតទៀតណាបាទបើយើងមិនអួតខ្លួនឯងបាទគ្មានវេណាមកអួតសរសើរយើងទេបាទបងប្អូនធ្វើបដាញឹមបដាបាទបងប្អូនដាក់មុខកាមេរ៉ាបាទបងប្អូនមេធិមទឹកដូងជាប់តែកាន់កាមេរ៉ាគ្មានបានជួយអីទេបាទបងប្អូននេះគ្រឿងផ្សំបាទអត់មានអីច្រើនទេ មានកន្ធាយ4ក្បាលបាទមានផ្កាផ្សិតចេកស្លឹកខ្ចៀកកណ្ដុលបាទផ្សិតបាទមានដូចជាមីសួរបាទគ្រឿងក្រៅស្ករសបៃចេងខ្ទឹមបាទខ្ទឹមចំនួនកន្លះគីឡូអញ្ចឹងទៅបាទបងប្អូនដាក់ខ្ទឹមច្រើនឈ្ងុយពេលហ្នឹងបាទបងប្អូនបាទឥឡូវអាខ្លាចាប់ផ្ដើមបោកចិត្តរួចរាល់ហើយបាទដើម្បីយកស្នូកចេញដើម្បីយកទៅអបជាមួយនឹងគ្រឿងក្រៅបាទមុននឹងអបអាខ្លាចាប់ផ្ដើមបាទដាក់ខ្ទះមួយទៀតដើម្បីបំពងខ្ទឹមបាទបំពងខ្ទឹមខ្ទឹមនេះគឺអត់ដំទេគ្រាន់តែបកសបកទេបងប្អូនគ្រាន់តែបកសបកទេដើម្បីយកទៅលីងជាមួយនឹងខ្លាញ់បាទលីងជាមួយនឹងខ្លាញ់ឲ្យឈ្ងុយបាទឲ្យឈ្ងុយហើយបានចាក់ប្រសិទ្ធជាមួយលឹកជាកដោផ្កាចេកលីងចូលគ្រឿងហើយលីងឲ្យឈ្ងុយបាទនិយាយទៅលីងឲ្យឈ្ងុយឥឡូវដូរមេធិមទឹកដូងម្ដងបាទដូរមេធិមទឹកដូងកាន់វិញបាទអូជប់ដូរមេធិមទឹកដូងចូលធ្វើចុងភៅបាទចែកគ្នាធ្វើបន្តិចម្នាក់បន្តិចម្នាក់បាទដឹងតែឆ្ងាញ់ហើយបងប្អូនមុខម្ហូបនេះបាទនិយាយទៅញ៉ាំអស់ហើយបាទបងប្អូនមេធិមទឹកដូងទឹកបញ្ចូលសលេងទេបាទគ្រាន់តែបញ្ចូលសលេងនឹកឃ្លានទៀតដល់កន្ធាយនេះបាទបងប្អូនហើយឡើយខ្លាចាប់ផ្ដើមដាក់ម្រេចបាទបន្ទាប់ពីដាក់ម្រេចហើយរកគ្រឿងក្រៅថែមទៀតគឺដាក់ទឹកត្រីបាទទឹកត្រីហើយបងប្អូនបងដាក់នេះគឺទឹកត្រីហើយមេធិមទឹកដូងអត់ដឹងដែរបាទខ្លោជាអ្នកដាក់បន្ទាប់មកទៀតដាក់ប្រេងខ្ចង់ទៀតបាទមួយខ្ចង់បើរឌីងតិចតិចទៅលួចគ្រឿងទៅបាទបងប្អូនមកតាមចំណូលចូលចិត្តអញ្ចឹងណាបាទបងប្អូនអាខ្លាបកែណាខាងចុងភៅបាទឲ្យតែមានមុខមហូបបាទអត់ទីនោះគឺមានអាខ្លាបាទឥឡូវគ្រឿងក្រៅចាប់ផ្ដើមឆាឆ្អិនហើយអាខ្លាចាប់ផ្ដើមយកកន្ធាយបាទយកកន្ធាយ4ក្បាលដែលអាខ្លាលាងបកសម្អាតស្នូករួចរាល់ហើយយកមកតមៀបជាមួយនឹងម្ដេងនៅក្នុងកន្ទះបាទនៅក្នុងកន្ទះបន្ទាប់មកទៀតគ្រឿងផ្សិតដែរអាខ្លាបានឆាត្រឡប់ពីអ្នកមេធិមទឹកដូងរួចរាល់ហើយយកមកចាក់សណ្ដប់នៅលើកន្ធាយបាទបងប្អូនអើយគ្រាន់តែចាក់ផ្លាច់ពុះខ្យល់បាទជះក្លិនភាយបាទជះក្លិនភាយផ្អើពេញផ្ទះហើយឈួរច្រមុះហើយបងប្អូនហើយបងប្អូនថ្ងៃនេះសុំដាក់ទឹកដូងមកយួរពីរយួរទៀតហើយ3 4នាក់អាខ្លាបាទបងប្អូនឥឡូវអាខ្លាចាប់ដើមរាយមីសួរបន្ថែមទៀតបាទបងប្អូនដាក់មីសួរទៀតបាទអ្នកគ្រូមកសួរបាទអ្នកគ្រូមកសួរថាឆ្អិននៅអាខ្លាថាចិត្តឆ្អិនហើយទឹកដាក់មីសួរទេចិត្តឆ្អិនហើយចាំតែឆ្ងាញ់ទៅចាំតែឆ្ងាញ់ទៅឥឡូវនេះបាទឆ្អិនហើយបងប្អូនបន្ទាប់ពីឆ្អិនបាទបងប្អូនអាខ្លាចាប់ផ្ដើមដុសកន្ធាយយកមកដាក់ឆ្នាំងដើម្បីយកទៅចែកជូនបងប្អូននៅអង្គុយតុកកំពុងតែញ៉ាំទឹកដូងដាក់មួយយូរពីរយូរជាក់ជាក់នៅមុខឥឡូវអាខ្លាចាប់ផ្ដើមដុសយកទៅដាក់នឹងឆ្នាំងដើម្បីយកទៅចែកជូនបងប្អូនយើងកំពុងតែអង្គុយចាំភ្លក់ នៅទឹកដៃរបស់អាខ្លាពីអ្នកមេធីមទឹកដូង បាទបងប្អូន ល្ងាចនេះ បាទបងប្អូន និយាយទៅកំពុងតែធ្វើម្ហូបនេះ យប់ម៉ោង7 8ហើយ បាទបងប្អូន ម៉ោង6 ម៉ោង7ហើយ បាទនិយាយទៅម៉ោង7ហើយ បាទបងប្អូន គាត់ដុះមកជះក្លិនភាយហើយ បាទដោយសារតែមុខម្ហូបមួយនេះ បាទបងប្អូន ស្ទើរលឹកខ្ទឹមតិច ស្ទើរគូខ្ទឹមនិងលឹកខ្ទឹម បាទបងប្អូន រើអត់មានទេ បាទបងប្អូន ដោយសារផ្ទះឆ្ងាយពីផ្សារតិច ដោយសារចាំរួចរាល់ស្អែកចាំញ៉ាំគូខ្ទឹមលឹកខ្ទឹមទៀតហើយ បាទបងប្អូន។ នេះអាខ្លាថាឈ្ងុយណាស់ អាខ្លាអើយ ឆ្ងាញ់ណាស់ ឈ្ងុយណាស់ បាទបងប្អូន។ ហើយវីដេអូ បាទមេធីមទឹកដូងមានតែប៉ុណ្្នឹងទេបងប្អូន កុំភ្លេច បាទជួយចុច follow និង share បាទសញ្ញាព្រួញខាងស្ដាំម្នាក់មួយម្នាក់មួយមកបងប្អូនអើយ សូមអង្វរ បាទបងប្អូន ជួយ comment ជួយ share ម្នាក់មួយម្នាក់មួយផង នឹងបានវីដេអូថ្មីថ្មីទៀត បាទនៅកម្លាំងចិត្តអាខ្លាពីអ្នកមេធីមទឹកដូង បាទបងប្អូន។ តើវីដេអូមានតែប៉ុណ្្នឹងទេ បាទបងប្អូន ជួបគ្នានៅវីដេអូក្រោយៗទៀត បាទបងប្អូន ជំរាបលា បាយបាយ សុខសប្បាយទាំងអស់គ្នាបងប្អូន។